បរិមនៈចូលប្រៃរកបេះបន្លែលក់ចិញ្ចឹមឪពុកម្ដាយជន់មានសល់ពីសម័យសង្គ្រាមទុះរងរបួសជើងទាំងពីរពិតជាគួរឲ្យសង្វេគបរិមនៈបណ្ដាឆ្កែចូលប្រៃតាមបន្ទាត់ព្រំដែនដើម្បីបេះបន្លែស្លឹកព្រៃនិងប្រដេញសัตว์យកមកឲ្យម្ដាយលក់ដើម្បីយកប្រាក់ចិញ្ចឹមជីវិតក៏ត្រូវជន់មានផ្ទុះបណ្ដាលឲ្យជើងទាំងពីររងរបួសធ្ងន់នៅវេលាម៉ោង 8 ខែឧសភាឆ្នាំ 2023ដែលតាមអំណោយព្រំដែនកម្ពុជាថៃស្ថិតក្នុងភូមិសិលាខ្មែរឃុំអូបៃជាន់ស្រុកអូជ្រៅជនរងគ្រោះមានឈ្មោះលីលាកិតប្រុសអាយុ35ឆ្នាំរស់នៅក្នុងបន្ទប់ឪពុកម្ដាយនៅភូមិឃុំកើតហេតុខាងលើបានរងរបួសដាច់ជើងស្ដាំនិងជើងឆ្វេងផងដែរសមត្ថកិច្ចប្រាប់ថា បរិខខាងលើមានគ្រួសារម្ដងរួចហើយតែมันមានកូនឡើយដោយសារតែក្នុងបន្ទុកឪពុកម្ដាយមានបងប្អូនប្រុសស្រីចំនួន9នាក់បានដើររកបេះបន្លែស្លឹកព្រិចនិងប្រដេញសัตว์ជារៀងរាល់ថ្ងៃនៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃដើម្បីយកមកឲ្យម្ដាយលក់បានប្រាក់ទិញអង្ករនិងម្ហូបចិញ្ចឹមគ្រួសារប្រចាំថ្ងៃតែអកុសលក៏បានជន់មានសល់ពីសម័យសង្គ្រាមម៉ាកាហា 8ប្រភពព័ត៌មានបានឲ្យដឹងថាឪពុកម្ដាយរួមទាំងកូនដែលក្នុងគ្រួសារខាងលើក៏នាំគ្នាស៊ីឈ្នួលគេផងដែរហើយក្នុងរង្វង់គ្រួសារនោះកាលពីឆ្នាំមុនក៏មានករណីពស់ចឹកស្លាប់កូនប្រុសម្នាក់ដែរក្រោយកើតហេតុគេឃើញមានសមត្ថកិច្ចការពារព្រំដែនគោកសហការជាមួយអាជ្ញាធរក្នុងមូលដ្ឋានចូលទៅយកបុរសខាងលើទៅសង្គ្រោះនៅមន្ទីរពេទ្យបង្អែកក្រុង PH Electronic មានលក់នឹងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ាស៊ីតុងជិតសាលាសន្ធមុខទំនាក់ទំនង 0983 356 6 សកលវិទ្យាល័យអាស៊ីអឺរ៉ុបជំរើសល្អបំផុតសម្រាប់ឱកាសការងារ